BLS っていうのはការសង្គ្រោះបន្ទាន់ដែលភាសាអង់គ្លេសហៅកាត់ថា BLS ដែលភាសាពេញបានន័យថា Basic Life Support ដូច្នេះការសង្គ្រោះបឋមត្រូវបានប្រព្រឹត្តទៅលើមនុស្សមួយចំនួនដែលគាត់មានអាការៈដួលសន្លប់ភ្លាមភ្លាមបាត់ដង្ហើមចង្វាក់ដង្ហើមភ្លាមភ្លាមដូច្នេះការសង្គ្រោះបឋមមិនចាំបាច់តែអ្នកគាត់អាចមានជំនាញផ្នែកពេទ្យឬក៏គាត់រៀនពេទ្យនោះទេសូម្បីតែមនុស្សទូទៅក៏គាត់អាចយល់ដឹងក៏ដូចជាអនុវត្តនៅការសង្គ្រោះបឋមផងដែរまず人が突然にការដួលសន្លប់គឺមានផ្សេងផ្សេងឧទាហរណ៍ដូចជាការឆក់ខ្សែភ្លើងការលង់ទឹកឬក៏ការខ្យល់កជាដើមដូច្នេះយើងត្រូវបញ្ជាក់ឲ្យច្បាស់ថាតំបន់ដែលយើងជួយសង្គ្រោះគឺសុវត្ថិភាពធ្វើបញ្ជាក់ទៅលើស្ថានភាពរបស់ប្រតិកម្មរបស់អ្នកជំងឺក៏យើងអាចធ្វើសកម្មភាពដូចជាយកដៃទាំងពីរទះទៅលើស្មារតីរបស់អ្នកជំងឺអាចស្រែកស្រួលគាត់ថាតើអ្នកមិនអីទេតើអ្នកមិនអីទេប្រហែលជា3ដងទៅលើអ្នកជំងឺយើងគួរតែកៀកទះទៅលើស្មាហាមដាច់ខាតទៅទះទៅលើផ្នែកក្បាលរបស់គាត់ដែលអាចធ្វើឲ្យប៉ះពាល់ដល់ផ្នែកខួរក្បាលរបស់គាត់ផងដែរក្រោយពីយើងធ្វើការដាស់ស្មារតីរបស់អ្នកជំងឺហើយប៉ុន្តែគាត់គ្មានប្រតិកម្មអ្វីឆ្លើយតបមកយើងនោះទេយើងគួរតែហៅនៅឡានសង្គ្រោះគង្គ្រោះបន្ទាន់ពីមន្ទីរពេទ្យណាមួយក៏ដូចជាយកឧបករណ៍ ADE មកជួយសង្គ្រោះក្នុងចន្លោះពេលនោះយើងអាចនឹងធ្វើការពិនិត្យទៅលើចង្វាក់ដង្ហើមរបស់គាត់ក៏ដូចជាជីពចររបស់គាត់ផងដែរក្នុងការពិនិត្យទៅលើជីពចររបស់គាត់ក៏យើងអាចពិនិត្យទៅក្បែរកញ្ចឹងករបស់គាត់ដោយយកម្រាមដៃ3ស្ទាបទៅលើក្បែរកញ្ចឹងចង្កដើម្បីឲ្យដឹងថាគាត់មានជីពចរអាចមានប្រតិកម្មឆ្លើយតបមកយើងផងដែរក្នុងកំឡុងពេលដែលយើងយកម្រាមដៃ3ទៅស្ទាបលើជីពចរនៅកញ្ចឹងករបស់គាត់យើងអាចយកប្រាប់ប្រាស់ភ្នែកមើលលើចង្វាក់ដង្ហើមនៅផ្នែកដើមទ្រូងរបស់គាត់ថាគាត់មានប្រតិកម្មព្រមគ្នាជាមួយនឹងចង្វាក់ជីពចររបស់គាត់ផងដែរដូច្នេះសកម្មភាពឆែកទៅលើជីពចរក៏ដូចជាចង្វាក់ដង្ហើមប្រហែលជា5ទៅ10វិនាទីប្រសិនបើយើងឆែកទៅលើជីពចរក៏ដូចជាចង្វាក់ដង្ហើមរបស់គាត់មិនមានប្រតិកម្មឆ្លើយតបមកវិញទេយើងត្រូវចាំបាច់ធ្វើលើកម្មឲ្យចង្វាក់ដង្ហើមលើបេះដូងគេហៅថាធ្វើចលនាលើបេះដូងដូច្នេះការឲ្យចលនាលើចង្វាក់បេះដូងគឺយើងមានទីតាំងច្បាស់លាស់សម្រាប់ការផ្ដោតជូនដល់គាត់គឺយើងត្រូវយកចាប់យកចំណុចកណ្ដាលនៃដើមទ្រូងរបស់គាត់ដូចជាសញ្ញាបូកនៅលើដើមទ្រូងយើងចាប់យកចំណុចកណ្ដាលដើម្បីសង្កត់ទៅលើផ្នែកនោះផងដែរពេលដែលយើងយកទីតាំងបានច្បាស់លាស់ហើយយើងអាចយកខ្នងដៃដែលនៅជាប់នៅបាតដៃរបស់យើងហ្នឹងគឺយើងសង្កត់ទៅលើចំណុចហ្នឹងបន្ទាប់មកយកដៃម្ខាងទៀតសង្កត់ទៅលើដៃរបស់យើងម្ខាងទៀតបន្ទាប់មកបានចាប់ផ្ដើមធ្វើការម៉ាស្សាទៅលើបេះដូងរបស់គាត់ដូច្នេះពេលដែលយើងរកទីតាំងបានល្អហើយក៏ដូចជាសកម្មភាពដៃរបស់យើងបានល្អហើយក្នុងរយៈពេល1នាទីយើងអាចធ្វើការម៉ាស្សាពី100ទៅ200ដងក្នុង1នាទីដូច្នេះគឺយើងមានការប្រុងប្រយ័ត្នចំពោះជំរឿនៃការសង្កត់ចុះផងដែរគឺយើងអាចសង្កត់កុំជ្រៅពេកក៏ដូចជាកុំរាក់ពេកហើយល្បឿននៃការសង្កត់ចុះក៏យើងត្រូវប្រុងប្រយ័ត្នផងដែរពេលដែលយើងធ្វើការម៉ាស្សាទៅលើចំណុចបេះដូងរបស់គាត់30ដងយើងត្រូវផ្ដល់ខ្យល់ដង្ហើមឲ្យគាត់មួយដងក្នុងសកម្មភាពនេះផងដែរគឺយើងអាចយកដៃម្ខាងសង្កត់ទៅលើថ្ងាសរបស់គាត់ចំណែកដៃម្ខាងទៀតគឺយើងរុញទៅលើចង្កាដើម្បីឲ្យបំពង់ដង្ហើមរបស់គាត់នោះគឺបានបញ្ឈរឡើងដូច្នេះពេលដែលយើងរកទីតាំងមួយដែលបានល្អហើយគឺយើងអាចផ្ដល់ខ្យល់ឲ្យគាត់យើងអាចប្រើមាត់និងមាត់ដើម្បីផ្លុំខ្យល់ទៅជូនគាត់ក្នុងរយៈពេលដែលយើងម៉ាស្សា30ដងហើយគឺយើងផ្លុំ2ដងក្នុងពេលនេះផងដែរគឺយើងផ្ដល់ខ្យល់ដង្ហើមឲ្យគាត់បណ្ដាលគឺយើងត្រូវបញ្ជាក់លើចលនាចង្វាក់បេះដូងគាត់បណ្ដាលដើម្បីបញ្ជាក់ថាគាត់បានទទួលនិងមានប្រតិកម្មចំពោះការសង្គ្រោះនេះ
ដូច្នេះព្រះយើងផ្ដល់ខ្យល់ដង្ហើមឲ្យគាត់ពីរដងហើយយើងនៅតែត្រឡប់មកបន្តធ្វើការម៉ាស្សាទៅលើបេះដូង30ដងទៀតបន្ទាប់មកបន្តខ្យល់ពីរដងទៀតរហូតតទៅគាត់មានប្រតិកម្មបើសិនជាគាត់នៅតែមិនមានប្រតិកម្មទៀតយើងត្រូវធ្វើការឆែកលើជីពចរក៏ដូចជាចង្វាក់ដង្ហើមម្ដងទៀតក្នុងចន្លោះពេលនោះដែរពេលមុននឹងយើងធ្វើការម៉ាស្សាទៅលើបេះដូងក៏ដូចជាផ្ដល់ខ្យល់ដង្ហើមឲ្យគាត់គឺយើងបានពឹងពាក់ឲ្យអ្នកផ្សេងទៅយកម៉ាស៊ីន ADE ដែលជាម៉ាស៊ីនមួយជួយឆក់ចង្វាក់បេះដូងនោះពេលនោះអ្នកដែលគាត់ទៅយកនោះគាត់អាចនឹងមកដល់ទាន់ពេលវេលាអញ្ចឹងយើងអាចនឹងប្រើម៉ាស៊ីននោះតែម្ដងម៉ាស៊ីន ADE គឺមានសារៈប្រយោជន៍ជួយឆក់យកចង្វាក់ដែលបាត់បង់ត្រឡប់មកវិញដើម្បីជួយសង្គ្រោះបន្ថែមទៀតតបពីម៉ាស៊ីន ADE បានមកដល់យើងចាប់បានបើកប្រអប់ឧបករណ៍នោះឡើងបន្ទាប់មកបញ្ជាក់ថាម៉ាស៊ីននោះគឺមានចរន្តភ្លើងក្នុងនោះបន្ទាប់ពីយើងចុចប៊ូតុងថាចាប់ដើមហើយគឺម៉ាស៊ីននោះនឹងមានការណែនាំជាភាសាឲ្យយើងដឹងតែម្ដងនៅក្នុងឧបករណ៍នោះផងដែរគឺយើងមានបន្ទះ2សម្រាប់បិទទៅលើខ្លួនអ្នកជំងឺគឺបន្ទះទី1គឺយើងបិទទៅលើផ្នែកខាងលើទ្រូងនៅខាងស្ដាំចំណែកឯមួយបន្ទះទៀតគឺយើងបិទនៅក្រោមដើមទ្រូងខាងឆ្វេងគឺក្រោមផ្នែកសដនរបស់យើងដូច្នេះគឺយើងអាចមើលឃើញថាបន្ទះ2ហ្នឹងគឺបិទមួយខាងលើមួយខាងក្រោមភាពផ្ទុយគ្នាមួយខាងស្ដាំមួយខាងឆ្វេងក្រោយពេលដែលយើងបិទបន្ទះ2នោះទៅលើខ្លួនអ្នកជំងឺគឺប្រព័ន្ធឧបករណ៍នោះនឹងបានស្រូបក៏ដូចជាធ្វើការតាក់ទងគ្នាជាមួយនឹងរាងកាយរបស់អ្នកជំងឺផងដែរចំណុចដែលគួរប្រយ័ត្នប្រយែងនោះគឺពេលដែលយើងធ្វើការដំណើរការជួយក្នុងពេលដែលយើងជួយឆក់យកចង្វាក់បេះដូងគាត់មកវិញនោះគឺអ្នកដែលនៅជុំវិញខ្លួនរបស់គាត់នោះគឺប្រយ័ត្នកំប៉ះអ្នកជំងឺជាដាច់ខាតពេលដែលយើងច្រឡំទៅប៉ះលើខ្លួនអ្នកជំងឺក៏ដូចជាលើឧបករណ៍ដែលកំពុងតែសង្គ្រោះនោះធ្វើឲ្យឧបករណ៍មានការភ័ន្តច្រឡំអាចថាស្មានតែអ្នកជំងឺនោះគាត់ដឹងខ្លួនឬក៏អីផ្សេងៗធ្វើបញ្ចប់ការសង្គ្រោះឬក៏បញ្ហាអីផ្សេងៗជាដើមដូច្នេះពេលដែលយើងចុចប៊ូតុងដើម្បីឆក់យកចង្វាក់បេះដូងឆ្លងមកវិញក្រោយពីចុចប៊ូតុងហើយម៉ាស៊ីននឹងធ្វើការដំណើរការបន្តមកយើងអាចនឹងបន្តលើការម៉ាស្សាទៅលើបេះដូងរបស់គាត់តបមកធ្វើប្រកម្មភាពដដែលដដែលរហូតដល់គាត់មានប្រកម្មឡើងមកវិញចំណែកឯបន្ទះ2ដែលបាននិយាយខាងលើនោះគឺយើងនៅតែបន្តបិទរហូតដោយសារតែហេតុផលដែលយើងត្រូវបិទជាប់រហូតដោយសារតែឧបករណ៍នោះក្នុងរយៈ2នាទីគឺគាត់នឹងធ្វើការជួយសង្គ្រោះម្ដងទៀតដោយសារប្រវត្តិដូច្នេះយើងមិនចាំបាច់បកឬក៏បិទចុះឡើងឧទាហរណ៍ថាអ្នកជំងឺគាត់បាត់បង់ដង្ហើមដោយសារតែលង់ទឹកដូច្នេះយើងត្រូវយកអ្នកជំងឺមកកន្លែងដែលសុវត្ថិភាពសិនគឺយើងមិនអាចធ្វើការប្រព្រឹត្តការសង្គ្រោះបឋមទៅក្នុងទឹកឬក៏នៅក្បែរដែលតំបន់គ្រោះថ្នាក់នោះបានទេដូចជាគ្រោះថ្នាក់ចរាចរណ៍យើងអាចផ្លាស់ប្ដូរទីតាំងអ្នកជំងឺឲ្យមកកន្លែងដែលមានសុវត្ថិភាពបំផុតបន្ទាប់មកអាចចាប់ដើមអនុវត្តនៅការសង្គ្រោះបឋមជឿនៅតែជួយសង្គ្រោះតាមវិធីសាស្ត្រនេះដដែលដោយសារតែផ្នែកនៅខាងនេះគឺវាចាំបាច់បំផុតចំណែកឯរបួសឬក៏សើស្បែកខាងក្រៅយើងអាចព្យាបាលពេលក្រោយបានមួយផ្នែកទៀតតាក់ទងនឹងលការបញ្ចូលខ្យល់មាត់និងមាត់អាចនឹងមានមនុស្សមួយចំនួនគាត់មានការបារម្ភចំពោះការប៉ះមាត់និងមាត់អាចមានឆ្លងឬក៏អីផ្សេងៗដូច្នេះมันអាចបញ្ចូលខ្យល់តែយើងអាចនៅតែបន្តធ្វើការម៉ាស្សាបេះដូងគឺការម៉ាស្សាបេះដូងគឺសំខាន់បំផុតតែជាណតិកីម៉ាស BLS ដោយសារតែការសង្គ្រោះបឋមគឺយើងគឺជាសកម្មភាពមួយដែលអាចជួយសន្សំជីវិតមនុស្សហើយមិនថាអ្នកណាឬក៏នៅកន្លែងណាគឺយើងអាចធ្វើបានដូចគ្នាដូច្នេះដើម្បីឲ្យយល់ដឹងពីការសង្គ្រោះបឋមឲ្យបានកាន់តែច្បាស់អ្នកទាំងអស់គ្នាគួរតែសិក្សាស្វែងយល់ពីចំណេះដឹងនៃការសង្គ្រោះបឋមនេះផងដែរ
សម្រាប់មន្ទីរពេទ្យយើងខ្ញុំក៏ផ្ដល់ជូននៅការបង្រៀនតាក់ទងនឹងផ្នែកសង្គ្រោះបឋមផងដែរដូច្នេះបើសិនជាមានស្ថានបានណាក៏ដូចជាសាលារៀនណាដែលគាត់ចង់សិក្សាតាក់ទងនឹងផ្នែកសង្គ្រោះបឋមអាចធ្វើការស្នើសុំមកខាងមន្ទីរពេទ្យរបស់យើងខ្ញុំនឹងចុះទៅបង្ហាត់បង្រៀនផ្ទាល់ទៅដល់ស្ថានបាននោះផងដែរគឺយើងមិនត្រឹមតែបង្រៀនលើការសង្គ្រោះបឋមទេក៏យើងបានណែនាំទៅលើឧទាហរណ៍ថាបើសិនជាអ្នកជំងឺគាត់មានប៉ះពាល់ផ្នែកក្បាលតើយើងគួរធ្វើសកម្មភាពបែបណាទើបល្អអាចដាក់ក្បាលគាត់បែបណាគឺទើបល្អដូច្នេះនឹងមានចំណេះដឹងបន្ថែមទៅលើនោះផងទៀតផងដែរ